ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានម៉ាស៊ីនអាំងសាច់មួយប្រភេទមកធ្វើការគ្នាបានស្គាល់ជាពិសេសបងបងស្ត្រីមេផ្ទះបើបានមើលវីដេអូនេះល្អហ្មងចឹងចង់ដឹងថាម៉ាស៊ីនអាំងសាច់ខ្ញុំនឹងធ្វើការបង្ហាញជូនផលិតផលម៉ាកអីក៏ដូចជាមានមុខងារពិសេសពិសេសអីគេខ្លះនោះតោះមកតាមដានទស្សនាមួយខ្ញុំទាំងអស់គ្នាគេនេះគឺជាម៉ាស៊ីនអាំងសាច់របស់យើងម៉ាស៊ីនអាំងសាច់នេះគឺជាផលិតផលម៉ាក Tefal របស់ប្រទេសបារាំងដែលមានលេខកូដសម្គាល់ OF 448 865ម៉ាស៊ីនអាំងសាច់នេះផងដែរគឺបើយើងមើលពីរូបរាងខាងក្រៅឃើញថារចនាឡើងភ្ជាប់មកជាមួយនឹងរូបភាពស្អាតហើយពិតជាស័ក្តិសមជាមួយនឹងផ្ទះបាយសម័យថ្មីមែនតើចាហើយចំពោះម៉ាស៊ីនអាំងសាច់មួយប្រភេទនេះផងដែរគឺមានចំណុះដល់ទៅ19លីត្ររីឯកម្លាំងវ៉ាត់វិញគឺមានដល់ទៅ1380វ៉ាត់ចាហើយម៉ាស៊ីនអាំងសាច់យើងថ្មីផងដែរគឺផលិតឡើងភ្ជាប់មកជាមួយនឹងបច្ចេកវិទ្យាដែលជួយរក្សាគុណភាពក៏ដូចជារសជាតិចំណីអាហារបងប្អូនបានកាន់តែល្អប្រសើរមែនទែនចាបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំសូមធ្វើការបង្ហាញពីមុខងារប្រើប្រាស់នៃបងម៉ាស៊ីននេះតែម្ដងចាអញ្ចឹងឃើញថាម៉ាស៊ីននេះគឺមាន3ប៊ូតុងដាច់ផ្សេងពីគ្នាដែលប៊ូតុងទី1នេះគឺកំណត់ទៅលើសីតុណ្ហភាពដែលសីតុណ្ហភាពរបស់យើងគឺមានកម្រិតចាប់ពី100អង្សារហូតដល់240អង្សាសេដែលងាយស្រួលដល់ការចម្អិនមែនទែននេះឯប៊ូតុងទី2នេះគឺជាមុខងារនៃម៉ាស៊ីនហ្នឹងដែលក្នុងម៉ាស៊ីននេះផងដែរគឺមានចំនួនចំនួន6មុខងារផ្សេងៗពីគ្នាដែលសម្រួលដល់ការចម្អិនបងប្អូនដែលរួមមានដូចជាមុខងារអាំងបែបស្ងួតមុខងារអាំងមុខងារដុតនំមុខងារចំហុយឬក៏ដូចជាមុខងាររំលាយអាហារកក់កក៏ដូចជារំលាយសាច់កកផងដែរដែលជួយសម្រួលដល់ការធ្វើម្ហូបអាហារបងប្អូនមែនទែនចារីឯប៊ូតុងទី3នេះគឺជាប៊ូតុងកំណត់រយៈពេលក្នុងការចម្អិនរបស់បងប្អូនដែលយើងមានរយៈពេលចាប់ពី15នាទីរហូតដល់រយៈពេល120នាទីអាចធ្វើការកំណត់ទៅតាមប្រភេទនៃការចម្អិនម្ហូបអាហារបងប្អូនដែលនិយាយរួមទៅគឺបានម៉ាស៊ីននេះមួយគឺងាយស្រួលហ្មងចាអញ្ចឹងចំពោះបងបងដែលមានចំណាប់អារម្មណ៍ចង់បានម៉ាស៊ីនអាំងសាច់នេះយកទៅប្រើប្រាស់បងអាចធ្វើការទំនាក់ទំនងរកទិញដោយផ្ទាល់បាននៅ Nano Sound សាខាព្រែកលៀបក៏ដូចជា Nano Sound សាខាច្បារអំពៅឬក៏បងអាចធ្វើការបញ្ជាទិញដោយផ្ទាល់បានតាមរយៈ app NTX Mall ដែលអាចធ្វើការ download តាមរយៈ App Store ក៏ដូចជា Play Store ឬមួយក៏បងអូនបើការទំនាក់ទំនងបើកាន់លេខទូរស័ព្ទខាងក្រោមនេះបានអរគុណបងអូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយៗទៀត bye bye.